ាទីពុងទេវតាចូលជួយខែមរាស្ដាររបពីកម្មវេទនីThank you.
ដាម៉ាមកទូបងលេងបងសុខហាបងអូនមកទូនៅពេលនេះតាអ្នកទាំងអស់គ្នាមានសេចក្តីសុខទុក្ខឬយ៉ាងណាទៅខ្ញុំនឹកដែរនឹកម៉ែនឹកបងប្អូនទាំងអស់គ្នាខ្លាំងណាស់តែពេលនេះខ្ញុំមិនអាចទៅរកដែរនឹងម៉ែព្រមទាំងបងប្អូនទាំងអស់គ្នាបានទេសោះថ្ងៃនេះខ្ញុំខិតខំបំពេញភារកិច្ចខិតខំសិក្សារៀនសូត្រជោគជំនះវិជ្ជាដើម្បីយកទៅបម្រើជាតិនឹងប្រជាជននៅថ្ងៃខាងមុខសូមខ្ញុំថ្ងៃណាមួយខ្ញុំនឹងបានធ្វើទៅជួបក្រុមគ្រួសាររបស់យើងវិញជាមិនខានទេសូមទេវតាតាមជួយថែរក្សាដែរនឹងម៉ែព្រមទាំងបងប្អូនទាំងអស់គ្នាផងបងមេវិជការក្រៅពិសាឆ្នាំបាទអរគុណណាស់សុំទោសអ្នកគ្រូពេទ្យតើអ្នកគ្រូពេទ្យមានឈ្មោះអីដែរចាគឺខ្ញុំឈ្មោះតាំងលីបងមេវិជការនៅក្តៅខ្លួនខ្លាំងណាបណ្ដាមកពីមេរោគគ្រុនចាញ់អញ្ចឹងបងត្រូវទៅលេបឆ្នាំឯទៀងណារួចចុះតាំងលីមិនត្រឡប់ទៅកាន់អង្គភាពយើវិញទេអូសុំទោសខ្ញុំមិនដឹងថាគួរហាមអ្នកគ្រូពេទ្យបងឬក៏ប្អូនទេខ្ញុំទៅតែមានអាយុ19ឆ្នាំទេ19ឆ្នាំខ្ញុំតើតាយុ17ឆ្នាំឯងអញ្ចឹងខ្ញុំសូមហៅបងថាបងឯណាអញ្ចឹងតែគឺដោយសារតាបងមានវិជ្ជាការសុខសរឿនគាត់បានបញ្ជាឲ្យខ្ញុំនៅមើលថែបងវិជ្ជាការសម្រាប់ហើយណាមួយខ្ញុំគឺជាពេទ្យសមរភូមិស្រាប់បើសិនជាខ្ញុំនៅជាមួយបងអញ្ចឹងគឺខ្ញុំអាចដឹងពីស្ថានភាពជំងឺបងបានឥឡូវបងសម្រាប់ទៅខ្ញុំទៅដាំបបោជូនបងហូបអរគុណណាស់តាំងលីចាពេញបូរមីស្មោះស្ម័គ្រ
ក្តីបូជាដើម្បីជាតិសង្សារ